I'm here to clear my name. លោក Carlos Ghosn, អតីតអគ្គនាយកក្រុមហ៊ុនផលិតរថយន្ត Nissan, និយាយជាសាធារណៈលើកដំបូងតាំងពីភៀសខ្លួនពីការចោទប្រកាន់បទឧក្រិដ្ឋកម្មនៅប្រទេសជប៉ុន។នៅថ្ងៃពុធនេះចិនថាខ្លួនសុខចិត្តដោះស្រាយដោយស្រួលបួលនៅភាពមិនចុះសម្រុងគ្នាជាមួយឥណ្ឌូនេស៊ីក្រោយពីឥណ្ឌូនេស៊ីបានពង្រាយយន្តហោះចម្បាំងដើម្បីល្បាតដែនទឹកមានចំនួននៅពេលនាវាប្រទេសទាំងពីរប្រឈមមុខគ្នាបាតុករនៅទីក្រុងហុងកុងដែលបានភៀសខ្លួនទៅកោះតៃវ៉ាន់ដើម្បីសុវត្ថិភាពបារម្ភថាប្រធានាធិបតីកោះតៃវ៉ាន់ដែលបានគ្រប់គ្រងពួកគេគឺអ្នកស្រីសៃអ៊ីងវិននឹងចាញ់ក្នុងការបោះឆ្នោតនាពេលខាងមុខនេះរាល់ថ្ងៃកម្មករកាត់ដេរប្រជ្រៀតគ្នាជិះរថយន្តដឹកទំនិញទៅនិងមកពីរោងចក្រព្រោះតម្លៃថោកតែមានគ្រោះថ្នាក់នៅទីក្រុងភ្នំពេញដែលមនុស្សស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍មានច្រើន។